ើម្បីយកទៅលាក់ទុកយ៉ាងស្រួលនៅខាងក្រៅរូបភាពក្នុងបន្ទប់របស់នាងថ្ងៃមួយនាងបានចូលជាងឲ្យមកដេកគរបន្ទប់របស់នាងដោយនាងជាអ្នកមានម្នាក់ចង់ឲ្យបន្ទប់នាងស្អាតនាងបានចូលអ្នកដេកគរមកលាបថ្នាំបន្ទប់ហើយនៅផ្ទះរបស់នាងមានអ្នកយាមសវត្ថិភាពម្នាក់ហើយអ្នកសម្អាតផ្ទះម្នាក់ដោយពេលវេលាកន្លងផុតទៅរយៈពេល2ថ្ងៃទីឲ្យនាងត្រឡប់មកយកលុយវិញដើម្បីឲ្យថ្លៃកក់ខ្លះនោះពេលនាងបើកមើលដើម្បីយកលុយនោះត្រូវបានបាត់ទៅហើយនាងព្រមនោះនាងក៏បានប្តឹងប៉ូលីសប៉ូលីសក៏បានមកដល់ហើយក៏កំណត់មុខសញ្ញាព្រមព្រមដែរគាត់បានហៅមនុស្សក្នុងផ្ទះមកសួរងំទាំងអស់ទី1អ្នកនៃកោផ្ទះដែលបានលាបថ្នាំគាត់ឆ្លើយថាពេលនោះគាត់កំពុងលាបថ្នាំនៅលើជញ្ជាំងផ្ទះខាងក្នុងនឹងលើពីដានទី2អ្នកយាមខ្ញុំបាទកំពុងជួសជុលទូរទស្សន៍របស់អ្នកនាងទី3អ្នកបោះសម្អាតខ្ញុំបាទបាននឹងកំពុងបោះសម្អាតផ្ទះនៅជាន់ខាងក្រោមសំណួរតើនរណាជាអ្នកលួចលុយរបស់នាងតើអ្នកអាចដឹងទេបើអ្នកធ្លាប់ដឹងចាំមើលចម្លើយទាំងអស់គ្នាតែបើអ្នកមិនធ្លាប់ដឹងទេចូលសាកល្បងគិតទាំងអស់គ្នាយើងនឹងផ្ដល់ចម្លើយរយៈពេល20វិនាទីនេះកុំភ្លេច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗផងណា